លោកលោកស្រីនឹងមេអ្នកស្ដាប់ជាទីស្រឡាញ់ក្នុងព្រះអង្ម្ចាស់យេស៊ូគ្រីស្ទក្នុងការសិក្សាកណ្ដងមកយើងខ្ញុំជឿចែកថាលោកអ្នកពិតជាបានជួប្រទះជាមួយនឹងសេចក្ដីពិតផ្សេងផ្សេងដែលមានរៀបរាប់ក្នុងព្រះគម្ពីរប៊ីបយើងខ្ញុំសូមអញ្ជើញលោកអ្នកពិចារណាព្រះបន្ទូលព្រះអង្ម្ចាស់ជាបន្តទៅទៀតថ្ងៃនេះសូមលោកអ្នកមេត្តាបើកាន់ព្រះគម្ពីរម៉ាថាយជំពូក1ខ1ដល់ខ15 អាយប្រាធិនបតនៃការសិក្សារបស់យើងគឺការបញ្ជាក់ថាព្រះយេស៊ូវគ្រីស្ទពិតជាពុជពងរបស់លោកដាវីតមែនដើម្បីបញ្ជាក់សេចក្តីនៅក្នុងមេរៀនរបស់យើងសូមលោកអ្នកត្រៀមប៉ាកាព្រមទាំងសិភៅដើម្បីកត់ត្រាចំណុចសំខាន់នេះនេះដែលបកស្រាយដោយលោកគ្រូកងវិលគុងផនឈុនពងសាវដាពីព្រះយេស៊ូវគ្រីស្ទព្រះកម្ពុដំណឹងល្អតាមលោកម៉ាថាយក៏ដូចជាកម្ពុសញ្ញាថ្មីដែរ ចាប់ផ្ដើមឡើងជាមួយនឹងបញ្ជីពងសាវតានៃពួកអាយកោដែលមានវងតកូលជាបន្តបន្ទាប់រហូតមកដល់ព្រះយេស៊ូគ្រីស្ទប្រសូតមកក្នុងលោកយើងនេះបញ្ជីពងសាវតានេះមានសារៈសំខាន់បំផុតនៅក្នុងព្រះបន្ទូលទាំងមូលព្រះកម្ពីតៀមតាយ៉ាងតឹងរឹងអស្ចារអំពីភាពសុក្រិតក្នុងការកាត់ត្រាហេតុការទាំងឡាយរួមទាំងឈ្មោះមនុស្សដែលរួមចំណាយនៅក្នុងបញ្ជីពងសាវតានៃព្រះយេស៊ូគ្រីស្ទ បងជីពងសាវដានេះចែកជា៣ចំណែកធំធំចំណែកទី1គឺពងសាវដាពីលោកអាប់រ៉ាហាំមកទល់និងស្ដេចដាវីតពីខ1ដល់ខ6ចំណែកទី2បងជីពងសាវដាពីស្ដេចសាឡូមូនមកទល់និងគ្រាដែលកូនចៅយ៉ាកុបត្រូវគេធ្វើនិរទេសទៅឯស្រុកបាប៊ីឡូននេះពីខ7ដល់ខ11 ហើយផ្នែកទី3ជំពងសាវតាពីគារនិរទេសទៅស្រុកបាប៊ីឡូនមកទល់នឹងយូសាបដែលជាជាងឈើនេះយើងឃើញនៅក្នុងខ12ដល់ខ17កាលពីពេលយើងសិក្សាកាន់ព្រះគម្ពីរលោកកបັດយើងបានឲ្យឈ្មោះគម្ពីរនោះថាជាគម្ពីររៀបរាប់ពីគ្រួសារ ពងសាវដាមានលក្ខណៈសំខាន់ជាទីបំផុតនៅពេលដែលយើងចាប់ផ្ដើមសិក្សាព្រះកម្ពីសញ្ញាថ្មីក៏យើងឃើញមាននិរិរោបអំពីពងសាវដាយ៉ាងដូច្នោះដែរបើតាមយើងមើលមួយផ្លេតយើងឃើញលោកម thái ចាប់ផ្ដើមសរសេរឈ្មោះមនុស្សមួយចំនួនធំដែលធ្វើឲ្យយើងពិបាកអានហើយអ្នកខ្លះក៏មានចិត្តទុញទ្រាន់នឹងអានផងដែរខ្ញុំនៅឃើញពេលខ្ញុំជឿព្រះអង្គដំបងខ្ញុំចាប់ផ្ដើមអានព្រះកម្ពីម thái អស់17ជំពូក តែក្នុងមួយពេលប៉ុន្តែមុននឹងខ្ញុំចាប់ផ្ដើមអានទាំង17ចម្ពោះនោះខ្ញុំអានបងជីពុងសាវដានៃព្រះយេស៊ូຮູ້ហើយខ្ញុំសួរខ្លួនឯងថាហេតុអ្វីបានជាចាំបាច់ត្រូវសរសេរឈ្មោះមនុស្សអីក៏ចច្រើនម្លេះមនុស្សទាំងនោះភាកច្រើនខ្ញុំអានមិនចំឈ្មោះរបស់គេទេប៉ុន្តែដោយសារខ្ញុំចង់ដឹងពីដំណឹងល្អនៃព្រះយេស៊ូពេចបានជាខ្ញុំចេះតែប្រឹងអានទៅ បើព្រះសិនាជាខ្ញុំឲ្យគម្ពីនេះទៅដល់អ្នកដែលមានចិត្តចង់ជឿនោះគេច្បាស់ជាមិនអាន마ថាយចម្ពោះមួយដែលសម្ដែងអំពីបញ្ជីពងសាវតានេះទេពីព្រោះធ្វើឲ្យគេទុញទ្រាន់គួរសំដដែលប៉ុន្តែពេលយើងឲ្យអ្នកជឿថ្មីអានព្រះបន្ទូលព្រះអង្គគួរគេអានព្រះគម្ពីដំណឹងល្អ3ដែលមានលូកា마កូសយូហានជាដើមហើយព្រះគម្ពីដែលគួរឲ្យអានមុនដំបូងនោះគឺ ព្រះគម្ពីរម៉ាកុសបបេសនាជាអាចធ្វើទៅបានសូមគំអោយគេអានព្រះគម្ពីរម៉ាថាយមុនដំបូងអោយសោះប៉ុន្តែសិកដីដែលខ្ញុំជម្រាបជូនលោកអ្នកបងប្អូនខាងលើនេះមិនមែនមានន័យថាបញ្ជីពងសាវតាដែលមាននៅក្នុងព្រះគម្ពីរម៉ាថាយនេះគ្មានប្រយោជន៍អ្វីសោះនោះទេ ព្រះគម្ពីរសញ្ញាថ្មីទាំងមូលពឹងពាក់អាស្រ័យទាំងស្រុងទៅលើភ ীপ សុក្រិតនៃបញ្ជីពងសាវដាពីព្រោះដោយសារបញ្ជីពងសាវដានេះហើយទើបយើងឃើញថាព្រះអម្ចាស់ព្រះយេស៊ូទ្រង់ពិតជាពូជពងរបស់លោកអប្រាហាំហើយនិងពិតជាពូជពងរបស់ស្ដេចដាវីតប្រកបមែនលោកអប្រាហាំនិងស្ដេចដាវីតជាបង្គោលស្នឹងរបស់បញ្ជីពងសាវដានេះហើយឈ្មោះលោកទាំងពីរមានសារៈសំខាន់ យ៉ាងក្រៃលែងឈ្មោះលោកអប្រាហាំមានលក្ខណៈសំខាន់ពីព្រោះគឺរួបលោកហើយដែលជាមេផ្ដើមនៃនគរទាំងមូលអពុងសាវដារបស់ស្ដេចដាវីតវិញក៏សំខាន់ណាស់ដែរពីព្រោះទ្រុងជាស្ដេចទី1ដែលព្រះជាម្ចាស់សពរ៉ាលទេហើយជារីកជវងដែលមានតាំងតពីយូរយាណាស់មកហើយនៅចំពោះជួនជាតិអ៊ីស្រាអែលបញ្ជីពងសាវដាមានសារៈសំខាន់បំផុត ពីព្រោះកីយកបញ្ជីពងសាវ ዳ មកផ្ទឹមជាមួយនឹងឈ្មោះរបស់មនុស្សទូទៅដើម្បីឲ្យដឹងថាតើគេពិតជាកើតនៅក្នុងតកូលរបស់អ៊ីស្រាអែលម៉ែនឬមិនមែនយើងເຄີຍមានរទីហោពេលដែលជនជាតិអ៊ីស្រាអែលធ្វើមាតុភូមិនិវត្តមកពីស្រុកបាប៊ីឡូនវិញកុំពីអេសារាបានចែងយ៉ាងដូចនេះថាបើកអពន្ធរពួកអ្នកទាំងនោះបានរកបញ្ជីជាតិរបស់ពួកខ្លួនក្នុងពួកអ្នកដែលបានរាប់តាមពងសាវ ዳ តារកមិនឃើញសោះដូច្នេះគេត្រូវរាប់ទុកដូចមានសៅมองហើយក៏ត្រូវបង្ដែញចេញពីការងារសង់ទៅបទភន្តរអត្តបតនេះដកស្រង់ចេញពីកំពីអេសារាចំពុក2ខ62នៅពេលដែលអេសារាទៅលបមកពីប្រទេសបាប៊ីឡូនដើម្បីនាំជនជាតិអ៊ីស្រាអែលមកតាំងទីលំនៅនៅទីក្រុងយេរូសាឡឹមមានមនុស្សសន្ទឹកណាស់បានធ្វើដំណើរមកតាមលោកដើម្បីមកតាំងទីលំនៅសាជាថ្មី lang វិញនៅពេលនោះមានអ្នកខ្លះធ្វើជាសង្ខនៅក្នុងព្រះវិហាររបស់ទីក្រុងយេរូសាឡិមប៉ុន្តែគេមិនដឹងថាអ្នកនោះត្រូវជាកូនចៅរបស់អ្នកណាទេសង្ខអេសារ៉ាបានប្រើបញ្ជីជាតិដើម្បីរករោគឲ្យឃើញថាតើសង្ខទាំងនោះពិតជាជនជាតិអ៊ីស្រាអែលឬមួយក៏ជាតែខ្លែងបន្លំធ្វើជាសង្ខទេបញ្ជីពងសាវ ዳ ាឬបញ្ជីជាតិទាំងនោះត្រូវរដ្ឋាភិបាលរាសាទុកនៅក្នុងអាគារ អត្រានគរដ្ឋានអាកាអត្រានគរដ្ឋាននោះគឺជាអាគាមួយដែលស្ថិតនៅក្នុងប៉ារិវេណនៃព្រះវិហារទីក្រុងយេរូសាឡិមនៅក្នុងសម័យនោះព្រះវិហារនឹងរដ្ឋាភិបាលគឺមានប្រព័ន្ធជូលគ្នាឆ្លងពីមួយទៅមួយយ៉ាងសត់សាទបញ្ជីពងសាវដានេះត្រូវរក្សាទុកនៅក្នុងព្រះវិហាររហូតតដល់ព្រះវិហារនោះត្រូវរំលាយចោលនៅក្នុងគ្រិស្តសករាជឆ្នាំ70 គូសត្រូវរបស់ព្រះយេស៊ូវពិតជាតែឆែកឆេរមើលថាតើព្រះយេស៊ូវពិតជាកើតនៅក្នុងត្រកូលអ៊ីស្រាអែលមែនឬមិនមែនពួកអ្នកទាំងនោះពិតជារងខើញថាព្រះយេស៊ូវគ្រីស្ទជាពងសាវតារបស់ជនជាតិអ៊ីស្រាអែលមែនដែលមិនអាចបកស្រាយបានមូលហេតុដែលគេតែឆែកឆេរនោះពីព្រោះគេចង់ដឹងពីមូលហេតុពិតប្រាកដថាការដែលព្រះអម្ចាស់មានបន្ទូលថាព្រះអង្គជាវងត្រកូលរបស់អាប់រ៉ាហាំនិងជារាជវងរបស់ក្សត្រដាវីតនោះតើត្រូវមែនឬមិនមែន បងជីវងតកូលមានសារៈសំខ <hi> ាន់ណាស់ម្យ៉ាងទៀតពីព្រោះព្រះយេស៊ូវបានប្រសូតមកទទួលនេតិធ្វើជាអ្នកកងវិលរបស់សាសអ៊ីស្រាអែលព្រះយេស៊ូវបានប្រកាសអង្ត្រងថាទ្រង់ជាអ្នកកងវិលជាមដែលចូលតាមទ្វារប៉ុន្តែចោតែងតែហក់ចូលមកក្នុងវងជាមតាមផ្លូវផ្សេងវិញសូមអានយ៉ូហានចំពូក10ខ១ដល់ខ2វងជាមគឺជាសាសអ៊ីស្រាអែលទាំងមូលតែម្ដង ព្រះអង្គបានចូលមកក្នុងវងជាមដោយផ្លោះរបងទេហើយព្រះអង្គក៏បានចូលមកក្នុងវងជាមដោយតាមច្រកលោហៈណាមួយទៀតផ្សេងដែរព្រះអង្គយាងចូលមកក្នុងវងជាមគឺសាសអីស្រាអែលតាមទ្វារត្រាំត្រូវ ទ្រង់ប្រសូតមកតាមតកូលរបស់ស្ដេចដាវីតដែលត្រូវជាខ្សែវងតកូលរបស់លោកអាប់រ៉ាហាំដោយមូលហេតុនេះហើយបានជាលោកម៉ាថាយចាប់ផ្ដើមព្រះគម្ពីរដំណឹងល្អតាមរយៈលោកដោយបញ្ហាឲ្យឃើញច្បាស់អំពីពងសាវដាពីព្រះយេស៊ូវគ្រីស្ទថាទ្រង់ពិតជាកើតមកតាមធាពងសាវដានៃសាសអ៊ិស្រាអែលមែនបញ្ជីពងសាវដានេះក៏មានសារៈសំខាន់ដើម្បីនឹងបញ្ជាក់ថាសេចក្តីទំនាយនានានៅក្នុងព្រះគម្ពីរសញ្ញាចាស់បានសម្ដែងឡើងនៅក្នុងព្រះគម្ពីរសញ្ញាថ្មី គូសត្រៅរបស់ព្រះយេស៊ូវគ្រីស្ទមិនអាចបដិសេធថាព្រះយេស៊ូវគ្រីស្ទមិនមែនកើតនៅក្នុងបញ្ជីពងសាវដារបស់អ៊ីស្រាអែលបានឡើយដូចជាគេត្រូវរកលេសផ្សេងទៀតដើម្បីបដិសេធថាព្រះអង្គជាព្រះបដិសេធថាព្រះអង្គជាក្សត្រដែលត្រូវយាងមកសោយរាជនៅលើសាសអ៊ីស្រាអែលមានលោកគ្រូម្ញេះបានចែករំលែកบทពិសោធន៍របស់លោកពេលដែលលោកនៅជាយុវជននៅឡើយនៅគ្រានោះគាត់បានចូលរួមសន្និសីទយុវជនហើយព្រះជាម្ចាស់ក៏មានបន្ទូលមកកាន់រូបលោកលោកគ្រូអធិប្បាយព្រះបន្ទូលពេលនោះ គ្រូអធិបាយក្បត់លោកមានសក្តីរីករាយជាខ្លាំងនៅពេលអធិបាយព្រឹកមួយនោះលោកបានសួរទៅកាន់ពួកយុវជនយុវនារីចំនួនប្រហែល300នាក់ថាតើក្នុងចំណោមអ្នករាល់គ្នាប្រមាណអ្នកដែលបានអានព្រះគម្ពីរមួយចប់ក្នុងមួយឆ្នាំគ្រូអធិបាយដែលមានបົດពិសោធន៍នោះគាត់ងាកមើលខេងមើលខាងមិនឃើញមាននរណាលើកដៃសោះគ្រូអធិបាយក៏សួរជាលើកទី4ក៏មានយុវជនម្នាក់អង្គុយក្រោយគេបង្អស់លើកដៃទាំងស្ទាក់ស្ទើរ ហើយឧទានឡើងថាខ្ញុំបានអានព្រះកម្ពីប៉ុន្តែខ្ញុំអានត្រង់កន្លែងណាដែលខ្ញុំចូលចិត្តខ្ញុំមិនចូលចិត្តអានបញ្ជីពងសាវដាតលទៅសោះយុវជនដតីទៀតសើចហើយគេទាំងអស់គ្នានាំគ្នានិយាយថាពងសាវដាធ្វើឲ្យមនុស្សធុញទ្រាន់ណាស់គ្មានណាមាម្នាក់គេយកចិត្តទុកដាក់នឹងអានទេគ្រូអធិប្បាយដែលព័រនិរឿងនេះគាត់ក៏បានបញ្ចប់សេចក្តីព័រនិររបស់លោកថា បាលប្រសិនណាជាព្រះវិញ្ញាណនៃព្រះដាក់ឲ្យមានបញ្ជីពងសាវតានៅក្នុងព្រះគម្ពីររបស់ព្រះអង្គព្រះអង្គមិនមែនឲ្យសរសេរចុះមកអត្ថប្រយោជន៍នោះឡើយព្រះអង្គដាក់បញ្ជីទាំងឡាយនោះមកព្រោះមានសារៈសំខាន់ណាស់លោកអ្នកបងប្អូនអើយបញ្ជីពងសាវតាក្នុងព្រះគម្ពីរម៉ាថាយនេះមានសារៈសំខាន់ជាទីបំផុតដោយបានចម្រៀបក្នុងមូលហេតុខាងលើនេះសរាប់ បបញ្ជីពងសាវរ data ដែលរៀបរាប់នៅក្នុងព្រះគម្ពីរម៉ាថាយនេះគឺជាបញ្ជីពងសាវរ data ពីព្រះយេស៊ូវគ្រីស្ទខាងខ្សែលោកយូសែបលុះនៅពេលក្រោយទៀតដែលយើងសិក្សាព្រះគម្ពីរលូកាយើងនឹងឃើញបញ្ជីពងសាវរ data មួយឈុតទៀតរបស់ព្រះយេស៊ូវគ្រីស្ទដែរក៏ប៉ុន្តែខាងខ្សែរបស់នាងម៉ារីម្ដងឥឡូវខ្ញុំអានគម្ពីរម៉ាថាយចំពោះ1ខ1នេះ បងជីពងសាវ ዳ ពីព្រះយេស៊ូគ្រីស្ទជាវង្សសាលួងដាវីតនិងជាជំនួវង្សនៃលោកអប្រាហាំដែរនេះបងជីពងសាវ ዳ ពីព្រះយេស៊ូគ្រីស្ទក្លានេះជាបង្គោលស្នឹងសម្រាប់ព្រះកម្ពីដំណឹងល្អតាមលោកម៉ាថាយក្លានេះមិនមែនរៀបរပ်នៅទីណាទីទេ នៅក្នុងព្រះគម្ពីរសញ្ញាថ្មីទាំងមូលបបិសនារជាលោកអ្នកតឡប់ទៅឯព្រះគម្ពីរសញ្ញាចាស់វិញហើយចាប់មើលពីព្រះគម្ពីរម៉ាឡាគីបកតឡប់ទៅសារការីរហូតដល់គម្ពីរបញ្ចកណ្ឌដែលមានចោទយកថាជុនកាននីលេវីវិណីនិខមនាំងរហូតដល់លោកកបាត់លោកអ្នកពិបាកនឹងរកឃើញថាមាន clear ដែលនិយាយដោយជាព្រះគម្ពីរម៉ាថាយនេះបាននិយាយណាស់ប៉ុន្តែកំពុងដែលលោកអ្នកអានព្រះគម្ពីរលោកកបាត់ លោកអ្នកស្រាប់តែឃើញមានឃ្លាស្ដៀងនិងឃ្លាខាងលើនេះជាបញ្ជីពងសាវតានៃពួកอาดัมលោកក្បាត់ចំពុម្ព5ខ1ដូច្នេះនៅក្នុងព្រះកម្ពីទាំងមូលមានឃ្លានេះចំនួន2គឺ1គឺជាបញ្ជីពងសាវតាอาดัมហើយមួយទៀតគឺជាបញ្ជីពងសាវតានៃព្រះយេស៊ូគ្រីស្ទតើត្រូវធ្វើដុំដេចដើម្បីឲ្យលោកអ្នកកើតនៅក្នុងវងតកូលរបស់គ្រួសារอาดัมលោកអ្នកមិនចាំបាច់ធួរໄວទាំងអស់ ลูกអ្នកកើតងាមកลูกអ្នកជាវងតកូលរបស់បញ្ជីពងសាវដារបស់លោកអាដាមស្រាប់ព្រោះតើลูกអ្នកបងប្អូនអើយមនុស្សគ្រប់រូបដែលមានឈាមក្រហមដែលកើតនៅក្នុងតកូលរបស់អាដាមសតតិធិដ្ឋនៅក្នុងបញ្ជីរបស់មនុស្សស្លាប់ទេកំពីរោមចំពោះ5ខ12បញ្ជីវងតកូលរបស់អាដាមគឺជាបញ្ជីនៃមនុស្សដែលត្រូវស្លាប់ នៅមានបញ្ជីមួយទៀតគឺជាបញ្ជីពងសាវតានៃព្រះយេស៊ូគ្រីស្ទតើធ្វើដើម្បីឲ្យមនុស្សដូចដើម្បីឲ្យលោកអ្នកទាំងអស់គ្នាអាចរាប់បញ្ចូលទៅក្នុងបញ្ជីពងសាវតានៃព្រះម្ចាស់ព្រះយេស៊ូគ្រីស្ទបានលោកអ្នកបងប្អូនមានសិទ្ធអាចរាប់បញ្ចូលទៅក្នុងពងសាវតារបស់ព្រះយេស៊ូគ្រីស្ទបានដោយសារការកើតជាថ្មីព្រះម្ចាស់យេស៊ូគ្រីស្ទបានបង្រៀន នៅក្នុងព្រះបន្ទូលព្រះអង្គយ៉ាងដូចនេះថាយើងគ្រប់គ្នាត្រូវតែកើតជាថ្មីដើម្បីឲ្យបានឃើញនគរព្រះសូមអានយ៉ូហានចំពុក3ខ3នៅពេលដែលយើងទាំងអស់គ្នាកើតជាថ្មីដោយទទួលព្រះអមម្ចាស់យេស៊ូគ្រីស្ទដាក់នៅក្នុងចិត្តរបស់យើងឈ្មោះរបស់យើងត្រូវដកចេញពីបញ្ជីពងសាវតារបស់លោកอาดាមជាបញ្ជីមនុស្សស្លាប់បញ្ចូលទៅក្នុងពងសាវតារបស់ព្រះយេស៊ូគ្រីស្ទ ដែលហៅថាជាបញ្ជីរបស់ពួកមនុស្សរស់បញ្ជីរបស់ពួកមនុស្សរស់នេះហៅថាបញ្ជីជីវិតរបស់កូនជីមនៅពេលដែលយើងកើតពីផ្ទៃមាតាយើងតាមធម្មជាតិនោះមកលោកអ្នកបងប្អូនថ ثت នៅក្នុងបញ្ជីរបស់លោកអាដាមនៅពេលដែលខ្ញុំកំពុងនិយាយនេះខ្ញុំជឿថាលោកអ្នកបងប្អូនទាំងអស់គ្នាដែលស្ដាប់ព្រះបន្ទូលសុទ្ធតែជាអ្នកដែលមានកតឈ្មោះຕົកនៅក្នុងបញ្ជីជីវិតរបស់កូនជីមរួចមកហើយតើម៉ែនឬមិនម៉ែនលោកម៉ាថាយបានរៀបរាប់ទៀតថា ព <Ce> so ្រះយេស៊ូវគ្រីស្ទបុត្ររបស់ដាវីតជាកូនរបស់អាប់រ៉ាហាំតែលោកម៉ាថាយមិនបានជៀបទីរិយអ្វីថាអាប់រ៉ាហាំបានកើតមកមុនស្ដេចដាវីតឆ្ងាយណាស់លោកម៉ាថាយជៀបច្បាស់អំពីដំណើរនេះដូច្នេះហើយបានជាលោករៀបរាប់អំពីមនុស្សជាបន្តបន្ទាប់តាំងពីមុនរៀងរហូតមកទល់នឹងគ្រាក្រោយនេះបើលោកជៀបហើយហេតុអ្វីបានជាលោកដាក់នាមដាវីតមុនអាប់រ៉ាហាំដូច្នេះ លោកដាក់យ៉ាងនេះពីព្រោះលោកចង់សម្ដែងប្រាប់យើងទាំងអស់គ្នាថាព្រះយេស៊ូគឺជាអង្គសង្គ្រោះគឺជាព្រះមហាខ្សត្រឬអស់ទាំងខ្សត្រជាអង្គមួយដែលយាងមកបង្កើតឋានសួគ៌នៅផែនដីព្រះអង្គនោះត្រូវជាអង្គដំบูรងរបស់ប៉ុន្តែមុននឹងទรงយាងមកធ្វើជាអង្គដំบูรងរបស់នោះព្រះអង្គត្រូវប្រសូតនៅក្នុងวงศ์ត្រកូលរបស់ដាវីតដូច្នេះព្រះអង្គម្ចាស់បានទស្សទាយថាព្រះយេស៊ូគ្រីស្ទត្រូវកើតនៅក្នុងខ្សែត្រកូលរបស់ដាវីត ព្រះយេស៊ូវជារាជបុត្ររបស់ស្ដេចដាវីតព្រះយេស៊ូវក៏ត្រូវជាកូនរបស់លោកអាប់រ៉ាហាំដែរត្រង់ចំណុចនេះជាចំណុចសំខាន់បំផុតពីព្រះអម្ចាស់មានបន្ទូលដល់អាប់រ៉ាហាំដូចនេះថាគ្រប់ទាំងសះនៅផែនដីនឹងបានពូដោយសារពូជឯងលោកកាបាត្រចម្ពោះ22ខ18ចំណាយគម្ពីការទី3 16វិញសាវកប៉ុលពន្យល់តរទៅទៀតថាពូជនោះគឺជាព្រះគ្រីស្ទដូច្នេះព្រះយេស៊ូវគ្រីស្ទក៏ជាកូនរបស់លោក Abraham ដែរឥឡូវខ្ញុំអានគម្ពីរម៉ាថាយចំព ুক 1ខ2ដល់ខ6 Abraham បង្កើត Isaac Isaac បង្កើត Jacob Jacob បង្កើត Judah ហើយនឹងបងប្អូនគាត់ Judah យកនាង Tamar បង្កើតបាន Perez និង Zerach Perez បង្កើត Hezron Hezron បង្កើត Aram Aram បង្កើត Amminadab Amminadab បង្កើត Nathan Nathan បង្កើត Salmon Salmon យកនាង Rahab បង្កើតបាន Boaz បូសយកនាងរស់បង្កើតបានអូបិតអូបិតបង្កើតបានអ៊ីសាយអ៊ីសាយបង្កើតដាវីតដោះជាស្ដាច់ស្ដាច់ដាវីតយកប្រពន្ធរបស់អូរីបង្កើតបានសាឡូមូនការសិក្សាពីបញ្ជីពងសាវដានៃព្រះយេស៊ូវគ្រីស្ទធ្វើឲ្យយើងមានຈັດរំភើបរីករាយថែមទៀតនៅក្នុងខខាងលើយើងមានឃើញឈ្មោះ៤អ្នកទៀតដែលរាប់បញ្ចូលមកក្នុងបញ្ជីពងសាវដាដែលបង្កើតព្រះយេស៊ូវគ្រីស្ទមកនៅក្នុងនោះមានឈ្មោះស្ត្រីបន្ថែមផង ហើយមានសាសដតីរាប់បញ្ចូលនៅក្នុងបញ្ជីពងសាវដានោះដែរតាមធម្មតាឈ្មោះរបស់ស្រ្តីមិនត្រូវរាប់នៅក្នុងបញ្ជីពងសាវដានៃសាសអេប្រឺទេសូមលោកអ្នកបងប្អូនកំចោតប្រកាន់ខ្ញុំថាខ្ញុំមើលងាយស្រ្តីអត់សោះនៅត្រង់ចំណុចនេះប៉ុន្តែនៅក្នុងពេលរៀបការទោះបីសពថ្ងៃនេះក៏ដោយគឺយកឈ្មោះបរោះធ្វើជាមេគ្រួសារនោះទាំងមូលសម័យនេះក៏ធ្វើយ៉ាងដូចនេះសម័យពីដើមក៏ធ្វើយ៉ាងដូចនោះដែរ ខ្ញុំមិនមែនមើលងាយស្ត្រីភេទទេប៉ុន្តែខ្ញុំគ្រាន់តែនិយាយពីធាតពិតដែលវាកើតឡើងនៅក្នុងសង្គមមនុស្សយើង sob ថ្ងៃនេះនៅក្នុងសម័យព្រះយេស៊ូគ្រីស្ទនោះនៅលើផែនដីនេះបញ្ជីពងសាវដានានាកម្រឃើញមានឈ្មោះស្ត្រីចូលណាស់ប៉ុន្តែទោះបីជាយ៉ាងនោះក៏ដោយយើងឃើញមានស្ត្រី4រូបត្រូវរាប់បញ្ចូលនៅក្នុងពងសាវដានុផងស្ត្រីទាំង4រូបនោះមិនគ្រាន់តែជាស្ត្រីទេប៉ុន្តែជាស្ត្រីសះដតេទៅទៀត លោក uhm អ្នកបងប្អូនជ្រាបស្រាប់ហើយថានៅក្នុងច្បាប់របស់ព្រះប្រອង់បានអនុញ្ញាតឲ្យរៀបការជាមួយនឹងអ្នកដែលមិនជាទេសំបីលោកអាប់រ៉ាហាំមានស្រ្តី4រូបត្រូវរាប់បញ្ចូលនៅក្នុងពងសាវដាអនុផងស្រ្តីទាំង4រូបនោះមិនគ្រាន់តែជាស្រ្តីទេប៉ុន្តែជាស្រ្តីសះដតីទៅទៀតលោកអ្នកបងប្អូនជ្រាបស្រាប់ហើយថានៅក្នុងច្បាប់របស់ព្រះប្រອង់បានអនុញ្ញាតឲ្យរៀបការជាមួយនឹងអ្នកដែលមិនជាទេ សម្បីលោកអាប់រ៉ាហាំព្រះអម្ចាស់ទ្រង់មានបន្ទូលឲ្យទៅរកភរិយាឲ្យកូនលោកនៅស្រុកគំណើតពីប្រុសពូជពងរបស់លោកភៀកចរើនជាអ្នកជឿដល់ព្រះជាម្ចាស់នៅក្នុងដំណើររឿងយ៉ាកុបក៏ដូច្នោះដែរព្រះជាម្ចាស់ចងឲ្យខ្សែសលាយដែលបង្កើតព្រះយេស៊ូវគ្រីស្ទសត្វជាខ្សែសលាយដែលជួរដល់ព្រះអង្គយាងឃើញមានឈ្មោះស្រ្តី4រូបសត្វជាស្រ្តីសាះដេតីស្រ្តី2រូបជាសាះកាណានហើយស្រ្តីមួយរូបជាសាះម៉ូអាប់ ហើយស្ត <suhil ្រៃរៀបរូបទៀតជាសាហេតលោកអ្នកច្បាស់ជាសូថាហេតុអ្វីបានជាស្រីសះដតីទាំងនោះមានចំណែកនៅក្នុងបញ្ជីពងសាវតានៃព្រះយេស៊ូគ្រីស្ទដែរនាងតាម៉ាជាស្រីទី1ដែលជាសាវដតីឲ្យរាប់បញ្ចូលទៅក្នុងពងសាវតារបស់ព្រះអម្ចាស់ព្រះយេស៊ូគ្រីស្ទសាច់រឿងនៅក្នុងកាពិលូកាជំពូក38ជាសាច់រឿងដែលយើងមើលទៅมันគួរឲ្យមានរៀបរပ်នៅក្នុងព្រះកម្ពីទាំងមូលទេ ហើយអ្វីបានជានាងតាម៉ាជាສາវដីរាប់បញ្ចូលនៅក្នុងបញ្ជីពងសាវតារបស់ព្រះយេស៊ូគ្រីស្ទដែរនាងតាម៉ាទទួលស្គាល់ថានាងមានបាបហើយត្រូវការប្រអមជាយេស៊ូគ្រីស្ទនាងជឿដល់ព្រះអង្គដែលត្រូវយាងមកដូច្នេះហើយបានជាឈ្មោះនាងត្រូវបានរាប់បញ្ចូលជាមួយនឹងបញ្ជីពងសាវតានេះដែរនាងរាហាប់ជាស្រ្តីសាសដីទី2ដែលរាប់បញ្ចូលទៅក្នុងពងសាវតានៅក្នុងម៉ាថាយជំពូក1ខ5 បាទបសិនណាជាយើងមើលនៅក្នុងព្រះគម្ពីរយ៉ូស្វេជំពូក2នាងរ ਹਾ បមិនមានប្រវត្តិល្អនឹងគេទេប៉ុន្តែនាងរ ਹਾ បបានរាប់បញ្ចូលមកក្នុងបញ្ជីនេះពីព្រោះនាងជឿលើសេចក្តីសន្យាដែលព្រះជាម្ចាស់បានបញ្ជួនគេឲ្យទៅផ្សាយដំណឹងនៅទីក្រុងរបស់នាងហើយនាងជឿថាព្រះយេហូវ៉ាជាព្រះដ៏រស់ហើយជាព្រះដ៏ពិតផងដោយសារសេចក្តីជំនឿនោះនាងរ ਹਾ បជាសីសំភឹងមិនបានវិនិច្ឆ័យទៅជាមួយនឹងពួកអ្នករឹងចេះឡើយ ពីព្រោះនាងបានទទួលပြាកឆ្លោបលោបដោយមេត្រីចិត្តគម្ពីរហេព្រើរចំព ুক 11ខ31នាងរ ਹਾ បជឿដល់ព្រះយេស៊ូវដូច្នេះបានជាត្រូវរាប់បញ្ចូលមកក្នុងបញ្ជីពងសាវតារបស់ព្រះអង្គនាងមិនមែនជាស្រីល្អគ្រប់លក្ខទេប៉ុន្តែនាងដឹងខ្លួនថាមានបាបហើយក៏ទទួលជឿដល់ព្រះអម្ចាស់ព្រះយេស៊ូវដើម្បីឲ្យទ្រង់លាងសម្អាតបាបរបស់នាងនាងរស់គឺជាស្រ្តីទី3ជាស្រ្តីម្នេញទៀត ជាសដតិរបបញ្ចូលមកក្នុងពងសាវតានៅក្នុងខ5នេះដែរនាងរស់ជាស្រីទុនพลុនមានអតចរឹកល្អដែលកម្រមានអ្នកណារកកំហុសនាងឃើញណាស់នាងជាសះម៉ូអាប់បើតាមមើលនៅក្នុងព្រះកម្ពីចតយកកថាជំពូក23ខ3បើតាមច្បាប់សះរតេមានសិទ្ធចូលមកក្នុងការថ្វាយបង្គំនៅសាលាប្រជុំទេទោះបីច្បាប់បានចែងយ៉ាងដូចនេះក៏ដោយ មានបរិសុទ្ធម្នាក់ជាសាសអ៊ីស្រាអែលឈ្មោះបូអូសដណ្ដឹងនាងមកធ្វើជាប្រពន្ធលោកដណ្ដឹងនាងរស់ពីព្រោះនាងរស់ឈ្មោះដល់ស្តីសន្យាដែលព្រះជាម្ចាស់មានបន្ទូលមកកាន់នាងហើយនាងសុកចិត្តដើរតាមម្ដាយដែលជឿដល់ព្រះជាម្ចាស់តែមួយគត់នាងត្រូវរាប់បញ្ចូលមកក្នុងបញ្ជីរបស់ព្រះយេស៊ូគ្រីសពីព្រោះនាងជឿដល់ព្រះអម្ចាស់ជាអង្គសង្គ្រោះហើយស្រ្តីទី4គឺនាងបៀសេបាជាស្រ្តីសាសដាទេដែរ ហើយនាងជាអតីតភរិយារបស់អូរីជាមេតបរបស់ស្ដេចដាវីតក្នុងខ6ឈ្មោះនាងត្រូវរាប់បញ្ចូលមកក្នុងបញ្ជីពងសាវតាព្រះយេស៊ូវគ្រីស្ទដោយសារដាវីតជាប្តីក្រោយរបស់នាងដាវីតបានប្រព្រឹត្តអំពើបាបដោយផិតក្បត់នឹងនាងប៉ុន្តែព្រះជាម្ចាស់មិនបានបោះបង់ចោលដាវីតដោយសារតែស្ដេចនេះបានប្រព្រឹត្តអំពើបាបបែបនេះនោះទេ ក្សត្រនេះបានត្រឡប់មកលុនទួហើយជឿដល់ព្រះអម្ចាស់ទុកចិត្តដល់ព្រះអម្ចាស់ទាំងបម្រើព្រះអម្ចាស់អស់ពីចិត្តរបស់លោកផងដែរដោយសារលោកជឿដល់ព្រះអម្ចាស់យេស៊ូគ្រីស្ទព្រះអង្គក៏នាំដាវីតចូលមកក្នុងក្រោលរបស់ជាមត្រង់វិញដូច្នេះហើយដោយសារនាងប៊ីសេបាត្រូវជាភរិយារបស់ស្ដេចដាវីតនាងទៅរាប់បញ្ចូលក្នុងពងសាវដារបស់ព្រះអម្ចាស់យេស៊ូគ្រីស្ទធ្វើឲ្យប្តីនាងជាសះដេីកដោយពេលនេះយើងឃើញមានរឿងសំខាន់មួយទៀត នៅក្នុងបញ្ជីពងសាវដានេះបើប្រសិនណាជាលោកអ្នកយកបញ្ជីពងសាវដានៅក្នុងកូពីរបាខ្សាត់ខ្សែទី1ចំពូក3ខ11ដល់ខ12មកប្រៀបធៀបជាមួយនឹងខ8នៅក្នុងកំពីម៉ាថាយចំពូក1នេះយើងឃើញថាឈ្មោះអហាស៊ីយ៉ាយូអានិងអាមាសៀมันបានរាប់បញ្ចូលនៅក្នុងបញ្ជីពងសាវដានេះទេដូច្នេះ ស <Sess> ក្តីទាំងនោះផ្សောបញ្ជាក់ឲ្យយើងឃើញថានៅក្នុងបញ្ជីពងសាវតារបស់ព្រះយេស៊ូគ្រីស្ទមិនបានរៀបរាប់មនុស្សរៀងរាល់រូបជាបន្តបន្តជារៀងរហូតកន្លងមកទេរីឯបញ្ជីពុជពងរបស់មនុស្សលោករសមុនគ្រាមហាចំនួនដែលមានបរិយាយនៅក្នុងព្រះកំពីលោកកបတ်ក៏មានលក្ខណៈដូចគ្នានេះដែរមានមនុស្សជាច្រើនដែលមិនបានយកមករៀបរាប់ក្នុង បងជីពងសាវដាទេប៉ុន្តែលោកទាំងនោះក៏ជាផ្នែកមួយនៃបញ្ជីនៅក្នុងពងសាវដានោះពិតប្រកបឈ្មោះអេសាដែលមានរៀបរាប់នៅក្នុងខ8នេះមាននយាយតិចតួចណាស់នៅក្នុងព្រះគម្ពីរដើមយាងឃើញមានឈ្មោះគាត់និយាយនៅក្នុងព្រះគម្ពីរប៉ុន្តែមិនបានដឹងថាខែថ្ងៃឆ្នាំណាដែលគាត់រស់នៅក្នុងខគម្ពីរនោះទេឥឡូវខ្ញុំអានគម្ពីរម៉ាថាយជំពូក1ខ10ដល់ខ11 អេស្គៀសបង្កើតម៉ាណាសេម៉ាណាសេបង្កើតអាំមូនអាំមូនបង្កើតយូសៀសយូសៀសបង្កើតយេគូនៀសហើយនឹងបងប្អូនគាត់នៅគ្រាដែលត្រូវនិរទេសទៅស្រុកបាប៊ីឡូនក្នុងខ11លោកម៉ាថាយមិនបានយកឈ្មោះយូហូយ៉ាគីមមករៀបរាប់ទេប៉ុន្តែលោកបានយកឈ្មោះយេគូនៀសមករាប់ចំនួនវិញយើងយកចិត្តទុកដាក់ជាមួយនឹងឈ្មោះយេគូនៀស ពីព្រោះយេគូនៀសជាខ្សែសឡាយបង្កើតលោកយូសាបដែលជាជាងឈើនោះមកប៉ុន្តែប្រអងសន្យានៅក្នុងកម្ពីយេរេមៀជំពូក22ខ24និងខ30យ៉ាងដូចនេះថាព្រះយេហូវ៉ាទ្រង់ស្បថថាដូចជាអញรู้នៅទោះបើយេគូនៀសជាបុត្រយេហូយ៉ាគីមជាស្ដេចសាសយូដាជាចិនចានត្រានដៃស្ដាំអញក៏ដោយគង់តែអញនិងកន្ត្រាក់ចេញទៅដែរខ30 ត្រូវគាត់ឈ្មោះរបស់មនុស្សនេះថាជាគ្មានកូនជាមនុស្សដែលនឹងមិនចម្រើនក្នុងចំនួនរបស់ខ្លួនឡើយត្បិតនឹងគ្មានពូជពងគេណាមួយដែលនឹងអាចអង្គុយលើបល្ល័ងនៃដាវីតហើយគ្រប់គ្រងលើស្រុកយូដាបានទៀតឡើយហើយអដវេក៏យេគូនីមានឈ្មោះនៅក្នុងបញ្ជីពងសាវតារបស់ព្រះយេស៊ូគ្រីស្ទបើព្រះជាម្ចាស់ទ្រុងមានបន្ទូលថាឈ្មោះនេះមិនអាចមានពូជពងដែលអង្គុយនៅលើបល្ល័ងនៃដាវីតបាននោះ យូសាបដែលជាឪពុកចម្ចំរបស់ព្រះគ្រីស្ទកើតមកពីតកូលយេកូនៀសនេះលោកម៉ាថាយបានជម្រាបច្បាស់លាស់ថានៅត្រង់នេះយូសាបមិនមែនជាឪពុកបង្កើតរបស់ព្រះយេស៊ូគ្រីស្ទទេ យូសាបគ្រាន់តែជាអ្នកបំពេញទួនាទីផ្នែកផ្លូវច្បាប់អត្រានគោលឋានថាព្រះយេស៊ូគ្រីស្ទជាកូនរបស់យូសាបយូសាបជាកូនយេគោនីសតរវបបញ្ចូលមកក្នុងពូជពងសាវដានៃគំណើតពីព្រះយេស៊ូគ្រីស្ទត្រង់ដែលថាយូសាបគឺជាប្តីរបស់នាងម៉ារីអានាងម៉ារីទៀតសោតជាម្តាយរបស់ព្រះយេស៊ូគ្រីស្ទនោះមានខ្សែសលាយពីស្ដេចដាវីតតរមកតែម្ដងព្រះយេស៊ូគ្រីស្ទមិនមែនជាពូជរបស់យូសាបទេ ហើយទ្រង់ក៏មិនមែនជាពូជរបស់យេកូនៀសដែរប៉ុន្តែ th ្វ័យត្បិតយូសែបមិនបានបង្កើតព្រះយេស៊ូវមកកពិតមែនយូសែបក៏ជាខ្សែសាលាយរបស់ដាវីតតាមរយៈកូនផ្សេងទៀតដែលត្រូវជាសាច់ញាតិនិងខ្សែសាលាយរបស់នាងម៉ារីដែរបើយើងពិចារណាមើលក្នុងគម្ពីរលូកានាងម៉ារីត្រូវជាខ្សែសាលាយរបស់ស្ដេចដាវីតតាមរយៈកូនប្រុសរបស់លោកឈ្មោះណាថាន ឥលីយាយូសាបវិញជាខ្សែស ալ ាយរបស់ដាវីតតាមរយៈក្សត្រសាឡូមូនដូច្នេះដោយសារនាងម៉ារីយ៉ានិងយ៉ូសាបជាពូជពងរបស់លួងដាវីតទាំងពីរអ្នកបានជាគេត្រូវធ្វើដំណើរចុះទៅបេតលេហ েম ដើម្បីចុះបញ្ជីនៅទីនោះ រឿងខាងលើដែលយើងបញ្ជាក់នេះជារឿងស្មុកស្មាញប៉ុន្តែយើងទាំងអអស់គ្នាត្រូវតែតាមដានរោគដោះការជំពាក់វៈវិញទាំងនោះដើម្បីឲ្យយើងឃើញថាបញ្ជីពងសាវតារបស់ព្រះយេស៊ូវគ្រីស្ទមានរាប់បញ្ចូលយូសែបនិងម៉ារីជាមួយគ្នាដែរ